ោះសូមចរន្តពរញាតញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយឥឡូវនេះក្រុមប្រសង់វត្តសីក្រោកនាំគ្នាមកជីកកូនធ្នង់4 5អង្គធំធំមកឥឡូវហ្នឹងមេឃកំពុងតែភ្លៀងណាមុនហ្នឹងគឺភ្លៀងមកមេឃយ៉ាងធំហើយឥឡូវហ្នឹងក៏កំពុងតែរលឹមឥឡូវហ្នឹងគឺយើងកំពុងតែជីកកូនធ្នង់ដើម្បីយកទៅដាំនៅអីវត្តទៅសៃក្រោកនេះកំពុងតែជីកហ្នឹងហើយយើងមិនមែនជីកយកទៅណាទេជីកយកទៅដាំនៅអីវត្តហើយយើងមកជីកយកធំធំវាមកលមុំខ្លះគល់ខ្លះប៉ុនផ្លូវប៉ុណ្ណីហើយឥឡូវនេះគឺមេឃកំពុងតែរលឹមហើយខាងមុខហ្នឹងគឺលោកកំពុងតែជីកហ្នឹងឯងនេះកំពុងតែជីកលងចេញណាមកក្រុមទៀតក្រុមទៀតដល់កោះទៀតនេះពូជដើមភ្នំដាក់ដីនេះដាក់ដីអានេះឫសកែវចាក់ទៅក្រមខាងទៅមកប៉ុណ្ណាប៉ុណ្ណាហើយជីកបានប៉ុន្មានដើមអីជិតបាន50ដើមទេជិតបាន50ហើយ2គោយន្តហើយចូលនេះសត្វអីគេនេះអានេះខំសត្វអីនេះអត់ដឹងមករោមព្រះមករោមឯពូអញ្ចឹងមករោមព្រះវាមានអាតួយធំអានេះអត់ទេបាទធំក៏ប៉ុនមេដៃអូនេះកុលធំពីបាទថានេះបានស្រុញទុញកណ្ដូលកាប់ញោមបរិយឯងតសាបរិយអីថាងបើលកូនមកវិញលើតែតែឯងថាលើនោះកន្លែងថាថាអញ្ចឹងតកូនមកពីកាពីតែឯងយំប្រុសសសើណាយីណាភ្លៀងអត់សូវខ្លាំងណាសិច្រើនគេថាថតយូធូបទៀតថតមិនថតវីដេអូទេថតវីដេអូច្រឡំថតយូធូបថតវីដេអូសាច់ដល់ហើយសាច់តាមមកមានសង្កាក់ឯណាមកចុះបដយនេះវាជីកធំធំស្រួលដល់ពេលយើងយកទៅដាំទៅបើតែ2 3ឆ្នាំបានមកលុបអានេះស្មើនឹងគេដាំ5ឆ្នាំ9ឆ្នាំទៅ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 អើយតាប់ណែកាបទៀតមិនសោះខាងនេះមួយនេះយើងយកទៅអភិរក្សនៅវត្តដល់យើងកោះពីក្នុងព្រៃយើងកោះពីក្នុងព្រៃយើងទៅដាំក្នុងវត្តព្រោះអាកន្លែងនេះបើយើងអត់កោះក៏អនាគតទៅក៏គេកោះធ្វើស្រែធ្វើចម្ការទៅវាអាចយកអានេះទៅដុតអត់ប្រយោជន៍ក៏មានដែរអញ្ចឹងយើងញោមបានប្រគេនអញ្ចឹងយើងយកកោះដាំវត្តអញ្ចឹងវាល្អតកូនតចៅវាញោមបានធ្វើបន់ទៅតិចតិចផងអ្នក classical ដល់ឈ្មោះធ្នងធ្នងខ្លះកញ្ញុំតែ classical ដើមមិញឆ្វេងដែរវាឆ្វេងតោះបើខាងនេះមេឃតិចល្អទៀតលឹមស្រិចស្រិចក្រុមដំណក់ទឹកភ្លៀងចំទឹកធំអើយនេះវិញត្រង់มันមានទិសខាងនោះដូរដូរស្ពលលោនេះតែបេះដៃអស់ហើយបេះដៃអស់ហើយបេះចាំអត់អីហេមកកាច់មកកាច់ហេកាច់វាបាក់លោកំកាច់បាក់ដើមឡើយតែនេះព្រះរិះអាយ៉ះរិះអត់អីទេអត់ទេដើមភ្នំវាដាំបានវាលឹះហើយកំសោទុបនេះវាច្រើនវាចង់ឲ្យវាលូតខ្ពស់ហ្នឹងលឹះលឹះលឹះនេះតែតូនលឹះចេះមកចេះយករងផងស្នាក់ខាងតើមកកោះនេះកោះយកដែរណាដាក់ស្នានេះទៅដាក់ឯងប្លែងផ្លូវ
បោណាទេមោនេះតែតែអង្គមផាតដាក់នេះនេះងួយទៅកណាចាប់ស្អីកណាបោនេះយ៉ាប់ទៅមួយយ៉ាប់ចាប់នេះណែណាដាក់គេនឹងក្បាលណែហើយកុំឲ្យឈីខ្លោតទៅយោនេះណានេះដល់គេណាអឺឡើយនេះយើងកំពុងដើរទៅរកដើមដើម្បីជីកជាបន្តទៀតជីកបានប្រហែលជា30 40ដើមហើយផ្លូវចូលមកសាប្លាប្លាស្អិតយ៉ាងស្ពឹងបាយជូរនេះអាចលក់បំពេញនេះអាចលក់បំពេញនេះសោះអាចលក់បំពេញឆ្ងាញ់ជាងអីនេះអីគេកោកពេញតែព្រៃនេះកន្លែងព្រៃចាស់សក្តីពីអតីតហ្នឹងគឺនៅថ្មពួកនេះគឺសម្បូរព្រៃមែនតើណាប្រចាំខេត្តបន្ទាយមានជ័យហើយយើងជីកថ្នងនេះគឺនៅតាមផ្លូវពីសង្គមចាស់តាកូនថ្នងនេះឥឡូវនេះយើងរមើលនេះបានពីដើមមកនេះដើមប៉ះនេះលឿនលឿនណាណានេះទៀតក៏បានយកខោមកហ្នឹងមិនពេជ្រជីកលូនច្រើននេះបាត់ថាវគឺគប់តែណាគប់តែណានេះដើមនេះបើយើងមានដើមឈើដំធំដាំស្អាតនេះដើមនេះហើយដើមអីគេនេះអត់ស្គាល់ឡើងវ៉ៃគេបានស្គាល់ហ៎ធ្វើនេះវ៉ៃគេអត់ស្គាល់នេះម៉ែនៅខាងនៅស្រុកនេះស្មៅក៏សមូតដែរអានេះហៅក្លឹមបកាកាខ្មៅដើមធ្នង់ខ្លះញោមក៏សួរថាជីកយកទៅដាំធ្វើអីនេះដែរយើងជីករំលើងហើយធំធំនេះបើយើងទិញគេមួយដើមពី100ដុល្លារទៅ120ហើយធំជាងនេះបន្តិច140ដុល្លារអានេះតម្លៃទីផ្សារដែលយើងសួរនៅខាងខេត្តសៀមរាបប៉ុន្តែគេគិតទាំងថ្លៃសេវាគេដឹកអោយផងគេដាំអោយផងមកកាផ្លេធានាអោយ3ខែនេះយើងហើយយើងហើយ1ព្រមម្ចាស់អីចេះដាំលឿនទេវាដោះហើយទៅ